មេឃាគាត់ឆ្វេងមកជើងទៀតអញ្ញាក៏ដើរប្រាប់ថាវាយតែក៏ទាត់ស្មងជើងគ្នាតិចតិចបាទមិនហ៊ានប្រមាថគ្នាទេព្រោះសិតតែកណាប់ដៃធ្ងន់ដូចគ្នាអញ្ចឹងទាត់ជើងគ្នាលេងតិចតិចទាត់ឆ្វេងមកជើងរបស់កងណាផាស៊ីមង្គុនទាត់ឆ្វេងមកជើងរបស់មឿនមេឃាចាប់ដើមនៅទាត់ឆ្វេងមកជើងទៀតអូយលាន់លើតែផ្លាច់តែម្ដងបាទឆ្វេងមកដៃបាទប្រកួតជាបន្តទៀតដល់ឆ្វេងមកជើងដល់ឆ្វេងប៉ះស្មងជើងដល់ឆ្វេងមកជើងទៀតដល់ស្ដាំមកជើងរបស់មឿនមេឃាដល់ស្ដាំមកជើងទៀតប៉ះជង្គង់តបស្ដាំមកជើងទៀតចំជង្គង់តបស្ដាំចាប់ជើងបានក៏របូតទៅវិញដល់ឆ្វេងចូលភ្លឺលោកស្ដាំតបស្ដាំរៀងខ្លួនដល់ឆ្វេងមកជើងចូលភ្លឺតបស្ដាំមកជើងចូលភ្លឺទៀតឆ្វេងស្ដាំពីរដៃរុញគ្នាក្រិបជាប់លោកអញ្ញាកណ្ដាលបំបីតបស្ដាំមកជើងចូលភ្លឺតបស្ដាំមកជើងទៀតតបស្ដាំពីរជើងអញ្ញាក៏ដាប្រាប់ថាវាយតបស្ដាំមកជើងរបស់មេឃាតបឆ្វេងតបស្ដាំមកជើងរបស់មេឃាតបស្ដាំមេឃាពីរជើងបីជើងបួនជើងប្រាំជើងអាចាំបាយក៏6ជើង7ជើងហើយក៏តាមទៅតត់អា8ជើង9ជើងចលោឆ្វេងចលោឆ្វេងតែប្រយ័ត្នស្ដាំតត់ស្ដាំមកជើងទៀតហើយតត់ស្ដាំមកជើងទៀតស្ដាំមកជើងទៀតស្ដាំទៀតចាក់បៃកង់តាមទៅតត់ចាក់បៃកង់ចប់ទឹកទី1 and of ចប់ទឹកទី1 6 7 8ចប់ទឹកទី1 and of បាទកលែកមើលរាជនីយើងឯនេះវិញបាទនេះទឹកចេញក្រៅ second out ប្រដាល់គុនខ្មែរគូទី4ដែលជាគូកិនសមឹក one strike ទឹកទី2 round 2បាទទស្សនាការប្រកួតកិនសមឹក one strikeទឹកទី2បង្គោលក្រហមកីឡាករមឿនមេឃាបង្គោលខៀវកីឡាករកងណាផាជង្គង់ទៅជង្គង់មកជង្គង់ជង្គង់បាទរុញផ្អឹបទៅនឹងជ្រុងសវៀនបាទប្រាប់ថាកំអុយវាយចំរងចាក់ផ្លិបនេះតត់ស្ដាំមួយជើងតត់ស្ដាំពីរជើងចូលពីរជើងហើយជង្គង់ឆ្វេងជង្គង់ឆ្វេងលោកអញ្ញាកដាលបំបែកបាទបង្គោលសសូមបាទសូមពេលវេលាបន្តិចដោយសារតែគាត់ប៉ះភ្នែកតិចតួចបាទរៀងកាហាយភ្នែកពេលកាឡាមដឹងបាទតែយ៉ាងណាចាំមើលតិចសិនបាទលាងភ្នែកលាងអីតិចបាទបាទទស្សនារូបភាពយឺនៗកន្លែងនេះបាទកាច់ចង្គង់ឆ្វេងចង្គង់ឆ្វេង
ចកងឆ្វេងមកការប្រកួតការប្រកួតកលៃអត់ដែរហើយទាត់ស្ដាំ2ជើង2ជើងហើយក៏តាមទៅទៀតទាត់មួយជើងទៀតអត់ត្រូវអោបជាប់អោបជាប់រុញរុះម្ដងទៀងចកងហើយរុញអាប់ទៅនឹងសង្វៀនលោកអញ្ញាកណ្ដាលបំបែកប្រកួតជាបន្តទៀតក៏ទាត់ស្ដាំវាយឆ្វេងអោបជាប់ទៀតចូលទៅអោបចកងរបស់កងណាផាអញ្ញាកណ្ដាលលោកឡុងប៊ីបុលបំបែកវាយស្ដាំមួយដៃទាត់ស្ដាំមួយជើងទៀតលើកជើងវាយទៅហ្មងបាទវាយស្ដាំពីរដៃទាត់ស្ដាំមួយជើងទៀតទាត់ស្ដាំពីរជើងអស់ហើយ3ជើងអូជាប់មកហើយផ្លូវឡើងប៉ោលផ្លូវអស់លីងបាទអញ្ញាកណ្ដាលរុញអាប់បំបែកទាត់ស្ដាំពីរជើងជួយស្ដាំពីរដៃជគងស្ដាំអូយមកជគងនេះចំរងចាក់ផលិតមនុស្សកងណាផាប្រាប់ថាធ្វើអីចឹងទាត់ស្ដាំមួយជើងទៀតចូលផ្លូវស្ដាំឆ្វេងដោដៃជគងស្ដាំជគងស្ដាំសងជគងឆ្វេងចកងឆ្វេងចកងឆ្វេងសងរបស់មើលមេឃាចប់ទឹកទី2ប្រកួតគូទី4ទឹកទី3បង្គោលក្រហមកីឡាករមើលមេឃាមើលមេឃាបង្គោលខៀវកីឡាករកងណាផាស៊ីមង្គុលទាត់ពីរជើងទៀតបាទទាត់ស្ដាំមួយជើងទៀតតែកងណាផានៅតែចូលនៅតែចូលឆ្វេងមួយដៃទៀតទាត់ស្ដាំមួយជើងទៀតបៃទឹកឆាយស្ដាំមួយជើងទៀតក៏អត់អីទាត់ស្ដាំមួយទៀតអូយអោបជាប់ចកងស្ដាំរបស់កងណាផាអញ្ញាកដាលបំបែកតាចូលទៅទៀតហើយមើលមកគេថយទាត់ស្ដាំវាយឆ្វេងលូកស្ដាំមកដៃបៃតខ្សែស្ដាំទៀតទាត់ស្ដាំមកជើងទៀតរុញចេញទាត់ស្ដាំមកចកងឆ្វេងមួយទៀតអូយចូលពេញពេញបាទវាយបន្តទៀតទាត់ស្ដាំវាយឆ្វេងមួយដៃចូលមុខវាយស្ដាំទាត់ស្ដាំមួយជើងទៀតអូហូយតាមមើលនេះគៀចូលទៅទៀតចូលទៅទៀតចូលទៅតាមទាត់ទៀតតែកងណាផាថយមើលនេះគៀចូលទាត់ស្ដាំមួយជើងទាត់ស្ដាំមួយទៀតវាយឆ្វេងមួយដៃលោកអញ្ញាកណ្ដាលបបែកតាប្រកួតជាបន្តទៀតទាត់ស្ដាំវាយឆ្វេងវាយស្ដាំឆ្វេងទាត់ស្ដាំមួយជើងទៀតតខួងឆ្វេងក្រេបជាប់តខួងស្ដាំតខួងឆ្វេងតខួងមួយទៀតលោកអញ្ញាកណ្ដាលបបែកហើយទាត់ស្ដាំមួយជើងចូលផ្លូវទាត់ស្ដាំពីរជើងទាត់ស្ដាំទៀតឆ្វេងមួយដៃចូលមុខវាយឆ្វេងស្ដាំចកួងស្ដាំចកួងឆ្វេងកែងមួយទៀតអូយកងណាផាលាស់ជើងធ្វើតែមិនដឹងទាត់ស្ដាំវាយស្ដាំមួយដៃសងមួយទាត់ស្ដាំមួយជើងចកួងឆ្វេងទៀតគ្រៀកគ្រៀកហើយក៏កាច់កវលចកួងស្ដាំមួយទៀត
អវ័យបន្តទៀតវាឆ្វេងម្ដាយចូលមកដើរចូលទៅទៀតទាត់ស្ដាំមកជើងវាយឆ្វេងម្ដាយចូលមកចង្គង់ស្ដាំលោកអញ្ញាកដាលបំបីដល់សល់10វិនាទីចុងក្រោយឆ្វេងម្ដាយចប់ចប់ទី3បងគូក្រហមមើលមេខេទទួលបានជ័យ